ទាត់ឆ្វេងរបស់ពេជ្រ យ៉ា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  បុកកាយស្ដាំមួយផឹង អូយ ខ្ញុំជ្រុលដៃហើយ ជ្រុលដៃដកចិត្តមិនចេញ។ បាទ ឥឡូវលោកអញ្ញាកដាកំពុងតែសួរកីឡាករថា ឥឡូវអត់រាប់ទេ បាទ បាញ់មិញ បាទ ខុសលក្ខខណ្ឌឬក៏យ៉ាងណា ចាំមើលការសម្រេចចិត្តផ្ទាល់។ ឥឡូវលោកកញ្ញាកដាសម្រេចចិត្តថារាប់ហើយ 5 6 7 8 9 10។ បាទ ឥឡូវព្យាយាមងើបដែរ ប៉ុន្តែនៅតែងើបមិនរួច បាទ ទៀត បាទ មើលឲ្យច្បាស់ បាទ មើលឲ្យច្បាស់មួយ បាទ គាត់លៀនកចេញសងវៀន បាទ លោកអញ្ញាក្តៅអត់មានហាមទេ ប៉ុន្តែបាទ គាត់ថាអឺពេជ្រប៊ុនហេងហ្នឹងគឺគាត់ផុតចំហ បាទ គាត់បែមកដីរបស់គាត់បាន បាទ ចងចាំវិញហើយ។ បង្គោលក្រហមពេជ្រប៊ុនហេងឈ្នះកីឡាករបង្គោលខៀវ ដោយកីឡាករបង្គោលខៀវក្រាក់ពិសិដ្ឋប្រកួតខុសបទបញ្ជានៃការប្រកួត។